ឲ្យ ជាង កាត់ ខ្ញុំ ឲ្យ កាត់ អញ្ចឹង យល់ទៅរៀនយល់សិក្សាយល់ច្បាស់ឡើយកាត់សក់ម៉ាក់ហ្នឹងតើមានជាងជាងណាកាត់កាត់មានតែខ្ញុំទេចាំមកកាដៀស៊ីច្រើននេះតបងគាត់មកជាងប្រុសពីមកកាត់សក់ចេះចប់ថាไม่ได้ก็ไม่โดย